Scoopy ឆ្នាំ2026ថ្មីកេះចាប្រើជាមួយនឹង tele ឥឡូវនេះត្រៀមទៅជួបម្ចាស់ថ្មីណាបងប្អូនទាំងគ្នាចាស្អាតមែនតែនពណ៌ខ្មៅសាទីនណាចាហើយសំខាន់ណាស់ឥឡូវតម្លៃល្អខ្លាំងហាងឆេងល្អខ្លាំងមែនតែនចាបងបងដែលមានតម្រូវការចង់ទិញដាច់បង់រំលោះនឹងវាយដូដូសេរីអីអាចអញ្ជើញបាននៅហាងម៉ូតូហេងហេងចាស្តុកមានគ្រប់ពណ៌មានពណ៌ខ្មៅពណ៌ផ្កាឈូកពណ៌សហើយនិងពណ៌ប្រផេះចាហើយសំខាន់ណាស់ឥឡូវនេះអឺម៉ូតូនេះពេញនិយមខ្លាំងមែនតើចាហើយលក់ដាច់ប្រចាំហាងហ្មងហើយសម្រាប់ម៉ូតូថ្មីបងបងចាមានការធានាជូនរយៈពេល2ឆ្នាំទៅលើគ្រឿងម៉ាស៊ីនចានេះបានធានារបស់គេចាហើយសំខាន់មួយទៀតថែមជូនផ្លាកលេខពេញលេខពិសេសជូនដល់បងបងទាំងអស់គ្នាទៀតចាហើយម៉ូតូថ្មីកេះបែបនេះបងចាលេខតួលេខម៉ាស៊ីននេះ KT ចាអូយស្អាតខ្លាំងណាស់បងបងអើយចានិយាយមែននេះស្អាតខ្លាំងមែនតើហើយការបង់ប្រចាំខែមួយខែចាប់ពី80ដុល្លារឡើងទៅបងប្អូនទាំងគ្នាចាទាំងការទាំងដើមហើយបងបងមានម៉ូតូស៊េរីទាបអាចយកម៉ូតូស៊េរីទាបបវាយដូរយកជាមួយនឹងម៉ូតូស៊េរីខ្ពស់នេះបានណាបងប្អូនទាំងគ្នាចាសំខាន់នៅហាងហេងហេងទិញស្រួលលក់ស្រួលចាឥឡូវនេះខ្ញុំទៅបង្ហាញពីទីតាំងហាងនៅខាងមុខជូនដល់បងប្អូនទាំងគ្នាបន្តិចណាទីតាំងហាងម៉ូតូហេងហេងនៅលើបណ្ដោយផ្លូវវែងស្រេងចាទល់មុខជាមួយនឹងផ្សារទំនើប K Mall នឹងតែម្ដងចាអញ្ចឹងបើសិនជាបងបងមានចម្ងល់បន្ថែមអំពីម៉ូតូឬក៏អំពីសេវាកម្មបង់រំលោះអីអាចអញ្ជើញមកដល់ទីតាំងហាងផ្ទាល់ក៏បានដែរចាឬក៏chat មកខ្ញុំផ្ទាល់មកណាតាម Telegram ក៏បានឬក៏តាម TikTok ក៏បានចាអញ្ចឹងកុំភ្លេចណាមកគាំទ្រទាំងអស់គ្នាមកទាំងគ្នានៅហាងម៉ូតូហេងហេងទាំង3សាខា3ទីតាំងចាអរគុណ។